ចម្បានពោញោមញាតពុទ្ធបរិស័ទទាំងឡាយថ្ងៃនេះអាត្មានឹកឃើញទៅដល់ការធ្វើបុណ្យកុសលរបស់ញោមញាតពុទ្ធបរិស័ទទាំងឡាយហើយចង់ទាញអារម្មណ៍ឲ្យញាតញោមបំពេញបុណ្យមួយជារឿយរឿយហើយជាប្រចាំគឺបន្តីការយល់ជាស្រ័យដល់គ្នានឹងគ្នាដល់មនុស្សជុំវិញខ្លួននឹងការចេះយល់ជាស្រ័យដល់មនុស្សជុំវិញខ្លួនហ្នឹងក៏ជាបន់ដែរញាតិញោមណាមិនមែនมันជាបន់គឺជាបន់ពិតប្រាកដណាហើយបន់ហ្នឹងឲ្យផលពេលបច្ចុប្បន្ននឹងតែម្ដងណាកាលណាយើងរស់នៅចេះយល់ជាស្រ័យដល់មនុស្សជុំវិញខ្លួនដែលដល់គ្នានឹងគ្នាហ្នឹងគឺថានឹងបានសុខចឹងដែរបាទដោយយើងរស់នៅមានក្នុងសង្គមហ្នឹងមានអ្នកចិត្តខាងផ្ទះសំបែងមានផ្ទះចិត្តខាងយើងចឹងតែយើងចេះយល់ជាស្រ័យគ្នារំលែងបានសុខបានសាមគ្គីគ្នាតែដូចជាអាត្មានឹកឃើញទៅដល់កម្មវិធីបុណ្យរបស់អូនដែលជាក្រុមការងារវត្តគឺប្អូនភិរមនិងប្រែកពូដែលប្អូនបានស្រស់ស្រួលឯកភាពនឹងបងប្អូននឹងធ្វើបុណ្យចម្បានបជនបច្ច័យ4ជូនលោកឪពុកអ្នកម្ដាយដែលលោកនៅមានបជនសពថ្ងៃក៏អញ្ចឹងក្នុងកម្មវិធីបុណ្យហ្នឹងវាត្រូវនឹងអ្នកចិត្តខាងរៀបមង្គលការកូនណែអញ្ចឹងយើងធ្វើបុណ្យទៅរកអាចារ្យដេញពេលដេញវេលារកថ្ងៃល្អហើយបងប្អូនយើងក្នុងស្រុកភូមិដែលរៀបមង្គលការកូននឹងក៏រកអាចារ្យដេញពេលដេញវេលាយ៉ាងដែរហើយក៏ឃើញតែថ្ងៃហ្នឹងថ្ងៃល្អហើយដល់តែឃើញតែថ្ងៃហ្នឹងថ្ងៃល្អហើយត្រូវតែធ្វើណែដល់តែធ្វើហ្នឹងគឺលើកមីក្រូណែលើកឧបករណ៍បំពងសំឡេងហ្នឹងក៏តែខាងបុណ្យនេះនៅខាងលិចខ្នល់ចឹងនេះគេលើកប្រឆិតតិចមកមិនឲ្យទៅបាញ់ទៅខាងការទេតែខាងការហ្នឹងគេប្រឆិតងាកចេញចឹងទៅណែមិនឲ្យបាញ់មកខាងបុណ្យពេកទេចឹងលឺដែរលឺតិចមិនរំខានអីខ្លាំងពេកទេអាហ្នឹងជាការយល់ជាស្រ័យដល់គ្នានឹងគ្នាហើយកម្មវិធីបុណ្យពេលល្ងាចនឹងមាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនឹងមាននិមន្តសម្ដែងធម៌ទេសនាហើយដល់ដល់ព្រឹកទៀតក៏មានកម្មវិធីប្រគេនយេគូកម្មវិធីទេសនាក៏ប៉ុន្តែក្នុងនោះក៏បដូរយោបល់ទៅក៏ឃើញថាយើងលុបកម្មវិធីទេសនាមួយចោះព្រោះដែលយល់ទៅដល់អ្នកចិត្តខាងដែលកំពុងតែធ្វើពិធីមង្គលការកូនណែកុំឲ្យមានសម្លេងខាងក្រៅចូលទៅណែគឺនាំឲ្យខ្ទាស់ត្រជាខ្ទាស់អីចឹងវាមិនសូវល្អណែហាក់ដូចជាការប្រកួតប្រជែងគ្នាអីចឹងនេះគឺសិតតែជាការយល់អត់ជាស្រ័យដល់គ្នានឹងគ្នាហើយតែហើយការយល់ជាស្រ័យហ្នឹងបានសុខចឹងដែរតែដូចអញ្ចឹងហើយបានជាឃើញព័ត៌មានក្នុងសង្គមប្រហែលថ្ងៃដូចល្ងាចមិញអាត្មាបើកទៅឃើញថា
មានចំនួនអ្នកចិត្តខាងនឹងរឿងហាលសម្លៀកបំពាក់ដែលហាលទៅដាក់ឈ្នួលទៅរុញទៅវាអាចទៅចូលទៅដល់ដីអ្នកចិត្តខាងហើយដល់អ្នកចិត្តខាងនឹងដេញថោទិញអីដាំផ្កាដាំសូត្រអីចឹងទៅក៏គេរុញសម្លៀកបំពាក់ហ្នឹងមកខាងដីអ្នកចិត្តខានមកវិញមកហើយវាកើតទៅជាការប្រកួតប្រកាន់ថាមើលងាយមើលអីចឹងទៅហើយកើតទៅជាចំនួនណាកើតទៅជាចំនួនកើតទៅជាគំនុំរហូតដល់មានឈានទៅដល់ការបាញ់ប្រហារអីចឹងទៅនេះសុទ្ធតែមកអំពីការមិនយល់អធិស្ឋានដល់គ្នានឹងគ្នាតែអញ្ចឹងការចេះយោគយល់ការអធិស្ឋានគ្នានេះគឺរមែងមានផលជាសពក្នុងបច្ចុប្បន្នហ្នឹងដែលបង្កើតបានទៅជាការសាមគ្គីគ្នាណាដោយរវាងកូនចៅប្រុសស្រីដែលធ្វើបុណ្យកុសលចម្បានបច្ចុប្បន្នជូនម៉ែជូនឪអ្នកអាត្មាឲ្យយើងបាល់នៅក្នុងកម្មវិធីបុណ្យប្អូនបរមហ្នឹងថាឪពុកម្ដាយដែលសប្បាយចិត្តដែលកូនចៅធ្វើបុណ្យចម្បានបច្ចុប្បន្នជូនហ្នឹងគឺមានបំណងថាឲ្យម៉ែឪនឹងសុខចិត្តនឹងឲ្យម៉ែឪនឹងមានបជនបវែងតទៅដើម្បីគង់ជាមលុបដល់កូនដល់ចៅជាទីកក់ក្ដៅដល់កូនចៅនោះតែអញ្ចឹងឪពុកម្ដាយដែលឃើញកូនបំពេញបុណ្យកុសលឲ្យនឹងប៉ិតជាសบายចិត្តហើយប៉ុន្តែបុណ្យមួយដែលសំខាន់ពិសេសគឺការឯកភាពសាមគ្គីចេះយល់អធិស្ឋានរវាងបងប្អូនប្រុសស្រីព្រោះកាលណាយើងមិនចេះយោគយល់គ្នាបងប្អូនប្រគួតប្រកាន់អីចឹងទៅបាក់បែកសាមគ្គីកើតជាចំនួនអីទៅម៉ែឪនឹងទោះបីតែមានផ្ទះធំតំណំខ្ពស់មានបាយហូបមានសម្លៀកបំពាក់មានឋានសង្កូវជាបាលនឹងក៏មិនសប្បាយចិត្តដែរណែសួរថាសប្បាយចិត្តទេថាមិនសប្បាយចិត្តទេកើតຕົកដោយតែកូនចៅទាស់តែនោះដែរអញ្ចឹងប៉ុនអញ្ចឹងបានតែកាត់តញូហ្នឹងហ្នឹងគឺកាត់តញូហ្នឹងគឺថាយើងធ្វើល្អជាមួយម៉ែជាមួយឪក៏យើងធ្វើល្អជាមួយមនុស្សជុំវិញខ្លួនហើយបង្កើតទៅជាការសាមគ្គីការយល់អធិស្ឋានដល់បងដល់ប្អូនដល់មនុស្សជុំវិញខ្លួននឹងកាតញ្ញូហើយកាតញ្ញូហ្នឹងគឺថានាំមកនៅសរីសុស្ដីណាគឺយើងបានឈ្មោះទៅជាសពបរោះនោះផងយើងបានឈ្មោះថាគឺថាមនុស្សមនីនៅជុំវិញយើងហ្នឹងគឺថារមែងសាតោនឹងគេពេញចិត្តត្រៃអនៅហើយបានជាគំរូណាដល់ជនក្រោយក្រោយទៀតដល់កូនដល់ចៅចឹងតែនឹងអ្នកមានកតញ្ញូហើយនៅក្នុងកម្មវិធីបុណ្យនឹងដែលសង្កេតឃើញមានកម្មវិធីជូនតីឲ្យទាននិងខមាទោសក្នុងការយោបល់របស់ខ្ញុំករណីថាគួរបង្កើនចំណុចមួយទៀតទី1គឺនៅក្នុងកម្មវិធីជូនតីឲ្យទាននឹងទី1គឺយើងប្រកាសគុណរបស់គាត់គឺអរគុណថ្លែងអំណរគុណដល់លោកឪពុកអ្នកម្ដាយដែលលោកជាពិសេសអ្នកម្ដាយដែលលោកបានពោតី9ខែ10ថ្ងៃគឺចាប់ណាស់លំបាកណាស់ហើយឪពុកនឿយហត់
កិច្ចការខាងក្នុងផ្ទះកិច្ចការក្រៅផ្ទះតែដើម្បីរកនៅចំណូលនឹងយកមកចិញ្ចឹមកូនគត់គង់កូនប្រុសស្រីនឹងតើថ្លៃចំណរគុណគាត់នឹងប្រការមួយទៀតហើយខមាទោសណាទោសតូចទោសធំចេតនាក្តីអចេតនាក្តីណាគឺមានតំណាងសុំឲ្យលោកឪពុកអ្នកម្ដាយនឹងមានការអធិស្ឋានដល់កូនដល់ចៅផងហើយម្យ៉ាងទៀតចំណុចទី3លើកតីអទានជូនគាត់នៅពេលលើកតីអទានជូនគាត់ហើយត្រូវជូនបន់ប្រកាសជូនបន់ដល់លោកអ្នកដែលមានគុណណែបន់ដែលកូនចៅបានធ្វើហើយនេះណែធ្វើហើយកន្លងហើយបន់កន្លងហើយឬបន់ដែលកំពុងតែប្រព្រឹត្តទៅនឹងយើងខ្ញុំទាំងអស់គ្នាសូមជូនបន់ជូនកុសលដល់លោកឪពុកអ្នកម្ដាយណែសូមលោកមានការត្រេកអរដល់នឹងកូនចៅបំពេញបុណ្យកុសលហើយសូមបុណ្យកុសលដែលកូនចៅបានធ្វើនេះជួយទៅក្រើនរំលឹកឬក៏ដាស់តឿនទៅដល់វត្តហុស័ក្តិសិទ្ធិនៅក្នុងលោកមានទេវតាភូមិទេវតាកាសទេវតាអេរុគទេវតាយ៉ាងទៅដែលលោកមានបុណ្យបារមីសូមលោកមកភូមិក្រងរក្សាលោកឪពុកអ្នកម្ដាយនឹងរបស់យើងខ្ញុំនឹងសូមឲ្យមានសុខភាពល្អមានប្រជញ្ញរស់នៅវែងតទៅដើម្បីជាម្លប់ដល់កូនដល់ចៅនេះអានេះគឺជំនួសឲ្យនឹងការជូនពរផងដែរតែក្នុងកម្មវិធីបុណ្យនឹងឃើញណែលោកអាចារ្យនឹងដឹកនាំមកជូនពរធាតពិតទៅយើងជាកូននឹងមិនមានអំណាចអីទៅជូនពរលោកឪពុកអ្នកម្ដាយទេព្រោះយើងនឹងបន់ទៀបជាងគាត់ប៉ុន្តែអាចនឹករលឹកដល់បន់កុសលឬក៏រកបុគ្គលណាមួយដែលមានបន់ខ្ពស់ជាងយើងណែដោយលើកអំបញ្ញមិញថាខ្ញុំបន់ដែលខ្ញុំបានធ្វើហើយដែលយើងបានធ្វើហើយនឹងសូមទៅដាស់តឿនឬក្រំលឹកឬក៏សូមឲ្យបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិណាឬក៏អ្នកដែលមានបុណ្យបារមីមានទេវតារក្សាភូមិឋានឬក៏ជាប្រអិនអីចឹងទៅណាដែលជាសកទេវរាជដែលរុករក្សាលោកនោះសូមលោកមកឃុំគ្រងរក្សាលោកឪពុកអ្នកម្ដាយរបស់យើងខ្ញុំទាំងអស់គ្នាហ្នឹងតែបានសេចក្តីសុខមានសុខភាពល្អនិងមានប្រជញ្ញវែងតើទៅដើម្បីជាមនុស្សដល់កូនដល់ចៅនេះគឺថាយើងអត់មានអំណាចអីទៅជូនពរគាត់ទេអញ្ចឹងមានតែបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិទៅដល់បុគ្គលដែលមានបុណ្យបារមីមកខំប្រឹងមកជូនពរលោកឪពុកអ្នកម្ដាយរបស់យើងណានេះគឺជាទំនៀមនៃការជូនពរនោះប៉ះណាយើងវាទៅជាទម្លាប់ហើយសូមជូនពរម៉ែសូមជូនពរឪជូនពរលោកនៃលោកនោះណាអានឹងការជូនពរហ្នឹងគឺថាវាបានត្រឹមអ្នកសាក់ស្មើគ្នាណាឬក៏អ្នកទៀបជាងយើងអានឹងជូនពរទៅប៉ុន្តែបើអ្នកធំជាងយើងយើងគួរតែបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិទៅដល់បុគ្គលដែលមានបុណ្យបារមី
ពោះជើងយឺនឹងមកជូនពរតែមកឃុំក្រងរក្សាណែឲ្យលោកពុកឪពុកអ្នកម្ដាយឬម្ដាយធំម្ដាយមីងអីយ៉ាងទៅបានសុខបានចម្រើនអីយ៉ាងទៅអាហ្នឹងអាហ្នឹងគឺអញ្ចឹងបាទណែហើយនឹងមួយយ៉ាងទៀតអាត្មានឹកឃើញទៅដល់ការបំពេញបុណ្យកុសលរបស់ញាតិញោមខ្លះគាត់ហាក់ដូចជាបង្ខំចិត្តណានឹងការធ្វើបុណ្យជាប្រចាំនឹងគឺមិនជាសៅជានឹកឃើញអីទេប៉ុន្តែដល់តែបានធ្វើបុណ្យមួយលើកហាក់ដូចជាបង្ខំចិត្តឲ្យទទួលយកបន់នឹងឲ្យបន់នឹងវាពេញវាបោបោណាដូចជាញាតិញោមប្រះគាត់យល់ធរអញ្ចឹងទៅដល់ទៅធ្វើបន់នឹងខ្លះក្នុងកម្មវិធីបន់នឹងចាប់ពីថ្ងៃផ្ដើមទៅពីព្រឹកទល់ល្ងាចនឹងគឺថាចាប់ពីធំម៉ោង1ម៉ោងអីនឹងគឺថានិមន្តប្រសងទៅណាភ្ញៀវទៅនឹងមានសោតមសិកានឹងឲ្យបានវែងទេសនានឹងសន្តានាធរនឹងឲ្យបានវែងតែមែនតើរកពេលបាត់ជើងបាត់ដៃអីបានទេអង្គុយនឹងចុកចកេះចុកចឹងខ្នងណាហើយរហូតដល់យប់ម៉ោង10 2ដល់អីចឹងទៅណាហើយដល់ទៅព្រឹកទៀតនឹងព្រឹកនឹងចាប់ពីព្រឹកនឹងទៅមុនលោកឆានហើយនឹងមានសន្តានាធម៌មានសោតនឹងនមស្ការនឹងវែងវែងទៅណាគាត់គិតថាកុំឲ្យក្នុងបន់នឹងកុំឲ្យមានបាបនៅក្នុងនឹងព្រោះកាលណាយើងមិនសោតច្រើនមិននិយាយធម៌ច្រើនអញ្ចឹងទៅណានាំឲ្យយើងនិយាយពាក្យឥតប្រយោជន៍ច្រើនអីអញ្ចឹងទៅវាមានបាបធម៌វាមានបាបតែចេះអញ្ចឹងបានធ្វើបុណ្យមួយលើកមកដល់ហ្នឹងគឺថាទទួលយកបុណ្យហ្នឹងឲ្យបានពេញលេញណាព្រោះកមន់រកលុយបានធ្វើបុណ្យណាចេះអាត្មាមើលទៅហាក់ដូចជាប្រខំចិត្តទទួលបុណ្យហ្នឹងអញ្ចឹងណាបខំចិត្តនៅពេលហ្នឹងត្រូវទៅទទួលបន់នឹងឲ្យបានអញ្ចឹងណាណាបានច្រើនអញ្ចឹងទៅណាហើយអ្នកចូលរួមហ្នឹងចុកចកេះចឹកឆ្អឹងខ្នងណាខ្លះដូចជាធុញធ្រាន់អញ្ចឹងទៅហើយប្រសងហ្នឹងអង្គុយពីព្រឹកដល់ថ្ងៃដល់ល្ងាចអញ្ចឹងទៅចុកចកេះចុកឆ្អឹងខ្នងទ្រាំណាឃើញគេអង្គុយហើយគេចេះទ្រាំអង្គុយគេទៅហើយមកវត្តវិញលោកអ៊ូខ្លះទៅអីនិមន្តឯងទៅតាំងម៉ោង2ហើយដល់តែម៉ោង10មិនដល់អីយប់ហើយបានមកវត្តវិញទៅគេ4 5ម៉ឺនអីចឹងទៅអឺឃើញទេអាហ្នឹងគឺថាហាក់ដូចជាឲ្យដល់ទៅចប់កម្មវិធីបន់ហ្នឹងណាផុតទៅរស់នៅធម្មតាហ្នឹងនិយាយច្រើនណានិយាយដល់ទៅកូននឹងក៏ធុញចៅនឹងក៏ធុញអ្នកចិត្តខាងក៏ធុញណាតែថានៅក្នុងកម្មវិធីបុណ្យខំសោតផងខំណាសន្តានាធေါ်ផងនិយាយធေါ်ផងដើម្បីវាមានឲ្យវាបានបុណ្យនឹងច្រើនតែបខំមកពេលហ្នឹងគឺបខំយកបុណ្យតែម្ដងប៉ុន្តែអាជាប្រចាំអត់ព្រមធ្វើទេអញ្ចឹងញាតិញោមរៀនកាត់បន្ថយបងការនិយាយបូហាសាប់នឹងច្រើនពេករេមីចានពេកទៅអ្នកចិត្តអ្នកខាងគេធុញគេធន់គេដែរកូនចៅអីញាតិញោមចាស់ចាស់អីទូមានច្រើនពេកនិយាយច្រើនពេក
អីខ្លះហ្នឹងក៏គេធន់ធន់ពេលពាកខ្លះឥតប្រយោជន៍អីរយរាយអីយ៉ាងទៅតែអញ្ចឹងរៀងកាត់បន្ថយតែការនិយាយនឹងឲ្យតិចហើយនិយាយអ្វីដែលជាប្រយោជន៍បានច្រើនតែបានចានហើយនិយាយនឹងឲ្យដឹងកាលដឹងពលាអីចឹងទៅណាហើយការប្រព្រឹត្តចឹងក៏ដែរបុណ្យកុសល